ស្ដីបងប្អូនទាំងអស់គ្នានេះវិញសំជេនេះនៅកាមេរ៉ាអ្នកអ៊ីអ្នកឆាអង្គ ដានដានតងឲ្យបាន ពេលឆាអង្គអញ្ចឹងទៅស្រួលមែនតើបងប្អូនចាពេលវិចទៅគឺស្រួលអត់ហត់ប្រឡាក់ដៃទេគ្រាន់តែយកសាព្រាដួសដាក់ហ្នឹងគឺដួសដាក់ប៉បៗគឺស្រួលមែនតើហើយពេលឆាអង្គហ្នឹងណាដាក់ខ្ទិះដូងទៅនិយាយពីថាឈ្ងុយគ្រាន់តែលើកអង្គឆាហ្នឹងមកឡើងឈ្ងុយហើយបាត់ហើយបងប្អូនអ្នកគ្នាមិនទាន់មិនទាន់បានឆ្ងោផងនិយាយពីឈ្ងុយចាមិនឈ្ងុយមិនបងប្អូនអើយដូងឡើង4 5ណាហើយឆាអង្គតែមួយខ្ទះហ្នឹងទេនិយាយពីថា អឺវិចសំសាមគ្គីហ្នឹងណាបងប្អូនគ្រាន់តែហាថាបបួលគ្នាធ្វើព្រឹបព្រឹបហ្មងខ្ញុំមានចេកដល់ពេលចឹងហើយក៏ទេទៅបបួលចាយចាយថាវិចសំចេកអីចាខាងចាយចាយនិយាយក៏ស្រស់ដៃគ្នាដែរគ្រាន់តែបបួលភ្លាមក៏ថាតោះតោះឥឡូវរៀបចំធ្វើព្រឹបតែម្ដងចាហើយឲ្យទៅវិចសំម្ដងម្ដងគឺចាយពីរនាក់ចាចាយពីរនាក់នេះគឺគាត់ជំនាញខាងវិចហើយហើយខាងខ្ញុំនឹងបានតែខាងចងឯងបងប្អូនអរគ្នាចាគាត់ថាចងទុកចិត្តចាស់ចាយកំពុងតែវិចសំសុកសុកហ្នឹងស្រាប់តែមេឃភ្លៀងមកប្រាវប្រាវតែម្ដងបងប្អូនហើយភ្លៀងខ្លាំងមែនតើហើយនាំគ្នានាំគ្នារត់ចូលក្នុងផ្ទះតែម្ដងទៅចាភ្លៀងដេញហើយនៅចាំកាលទៀតបើមិនចឹងទេគឺជោគអស់ហើយភ្លៀងផងខ្យល់ផងនិយាយខ្លាំងមែនតើហ្មងណាដូចខឹងពីកាលណាអញ្ចឹង